14ថ្ងៃផ្លាស់ប្ដូរជីវិតជាមួយនឹងការអនុវត្តច្បាប់ស្រុកទាញចាបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺ day 3 ហើយណោះចា day 3គឺ day 1 day 2 day 3បងប្អូនបានស្ដាប់ហើយណា day 1 day 2ណាអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងមកចែករំលែកជូនបងប្អូនអំពីday 3តើ day 3នេះក្នុង14ថ្ងៃផ្លាស់ប្ដូរជីវិតជាមួយការអនុវត្តច្បាប់ស្រុកទាញយើងនិយាយអំពីអ្វីណាបងប្អូនចាប៉ុន្តែជាដំបូងខ្ញុំសូមធ្វើការរំលឹកដឹងបុណ្យគុណទៅដល់អ្នកម្ដាយរួយដែលអ្នកម្ដាយបានចែករំលែក14ថ្ងៃផ្លាស់ប្ដូរជីវិតជារៀងរហូតហើយខ្ញុំក៏បានដកស្រង់ពី14ថ្ងៃរបស់អ្នកម្ដាយមកដែរអញ្ចឹងខ្ញុំសូមធ្វើការគោរពដឹងគុណអ្នកម្ដាយដែលបានជួយចែករំលែកឲ្យខ្ញុំបានដឹងខ្ញុំបានស្គាល់ពីចក្រវាឡហើយដើម្បីឲ្យខ្ញុំនេះបានអនុវត្តច្បាប់ស្រុកទាញរស់ស៊ីលក់ដូរធ្វើការងារសម្បកររហូតទៅដល់ជីវិតធូរធារដោយសពថ្ងៃចាសូមអរគុណច្រើនចាអញ្ចឹងជាបន្តទៅទៀតនេះខ្ញុំនឹងធ្វើការចែករំលែកជូនបងប្អូនអំពីថ្ងៃទី3ណាអញ្ចឹងថ្ងៃទី3នៅក្នុងច្បាប់14ថ្ងៃផ្លាស់ប្ដូរជីវិតជាមួយនឹងច្បាប់ស្រុកទាញនេះតើគេនិយាយអំពីអ្វីណាចាday 3នេះគឺនិយាយអំពីការទាញអារម្មណ៍ណាការទាញអារម្មណ៍របស់យើងការចាប់អារម្មណ៍របស់យើងគេហៅថាចាប់ខ្លួនឯងឲ្យតន់ណាបងប្អូនចាការចាប់ខ្លួនឯងឲ្យតន់ការទាញអារម្មណ៍ហើយត្រូវបដូរពីអារម្មណ៍មួម៉ៅអារម្មណ៍ខឹងសម្បាពីខាងក្រៅមកឲ្យទៅជារឿងវិជ្ជមានទាំងអស់អញ្ចឹងក្នុងនឹងគឺថាឃើញអីក៏ដោយវិជ្ជមានមិនវិជ្ជមានអីឲ្យគិតប្រែទៅជាវិជ្ជមានឲ្យអស់គឺថាបូកឲ្យដាច់តែម្ដងណាបងប្អូនអញ្ចឹងកុំមានថាឧទាហរណ៍ថាថ្ងៃហ្នឹងបើកភ្នែកឡើងមានអារម្មណ៍មិនល្អឬក៏មានការខ្វល់ខ្វាយឬក៏មានរឿងអវិជ្ជមានអីចូលមកសូមឲ្យបងប្អូនគិតទៅជារឿងវិជ្ជមានឲ្យអស់គឺថាបូកឲ្យដាច់តែម្ដងអញ្ចឹងមានន័យថាម៉េចមានន័យថាយើងត្រូវតែបង្កើតអារម្មណ៍សប្បាយរីករាយឲ្យបានណាបង្កើតអារម្មណ៍សប្បាយរីករាយឲ្យបានគឺมันមានអារម្មណ៍សោកសៅมันមានអារម្មណ៍ខ្វល់ខ្វាយណាមនុស្សនៅជុំវិញខ្លួនធ្វើអីឲ្យប៉ះពាល់ទាំងប្រមាណគឺបងប្អូនប្រែទៅជារឿងវិជ្ជមានទាំងអស់ណាប្រែទៅជារឿងវិជ្ជមានទាំងអស់បើកភ្នែកឡើងគឺជួបតែរឿងល្អល្អបើកភ្នែកឡើងគឺគិតតែរឿងល្អល្អបើកភ្នែកឡើងគឺត្រូវតែរើសរកចំណុចល្អមកដាក់ខ្លួនទាំងអស់អត់បើកភ្នែកឡើងមួម៉ៅអត់ខឹងកូនខឹងប្តីអត់ខឹងអ្នកនៅជាមួយណាអត់ខឹងអ្នកនៅកន្លែងធ្វើការអត់ខឹងភ្ញៀវរស់ស៊ីអីទេគឺយើងធ្វើអារម្មណ៍ឲ្យល្អទាំងអស់តែម្ដងគឺធ្វើណាអារម្មណ៍ទាំងអស់នេះគឺយើងអាចធ្វើបានណាបើសិនណាជាយើងមានអារម្មណ៍មួម៉ៅបើសិនណាជារឿងមានអារម្មណ៍មករំខានពេលណាឲ្យយើងចេះត្រឡប់ទៅរកភាពវិជ្ជមានវិញឲ្យបានឲ្យនឹកឃើញទៅដល់ចំណុចល្អនៃរឿងមួយនឹងឲ្យបានណាបងប្អូនចាអញ្ចឹងបើសិនណាជាបងប្អូនមានបញ្ហាចូលមកមានបទពិសោធន៍ធំចូលមកអីឲ្យបងប្អូនឆាប់រីលាសអារម្មណ៍នឹងមកវិញឲ្យបានយ៉ាងលឿនបំផុតព្រោះកាលណាបងប្អូនទុកអារម្មណ៍មួម៉ៅទាំងអស់ហ្នឹងនៅក្នុងខ្លួនពេញមួយថ្ងៃគឺមានន័យថាបងប្អូនស្រូបអត់បានទេគឺស្រូបបានមកតែរឿងមួម៉ៅស្រូបបានមកតែរឿងខឹងសម្បានឹងមកបន្តកតុយគ្នាតែម្ដងណាអញ្ចឹងគេឲ្យយើងបដូរទៅជាអារម្មណ៍ល្អវិញឲ្យបានលឿនបំផុតចាអញ្ចឹងវិធីមួយទៀតដើម្បីបដូរអារម្មណ៍ឲ្យទៅជាល្អវិញយ៉ាងលឿនបំផុតបើសិនណាជាបងប្អូនកំពុងតែមានបញ្ហាកង្វល់ខ្វល់ខ្វាយឬក៏បងប្អូនកំពុងតែខឹងសម្បារឿងអ្វីមួយគេឲ្យបងប្អូនស្ដាប់ភ្លេងចាក់ចម្រៀងរួមណាអាណាខ្លាំងអាណាញាប់រីមិចអីផ្សេងហ្នឹងបងប្អូនចាក់ឲ្យរាំក្លុកឲ្យបានកន្លះម៉ោងគឺបងប្អូនបាត់អស់ហើយអាភាពសោកសៅបាត់អស់ហើយអារឿងខឹងគេហ្នឹងគឺភ្លេចអស់លីងហ្មងអញ្ចឹងកាលណាបងប្អូនបាត់ហើយណាឈប់ហើយឈប់ចឹងនិយាយថាឈប់មួម៉ៅហើយឈប់អីហើយគេឲ្យយើងធ្វើការអរគុណឡើងវិញណាអរគុណឡើងវិញអរគុណគ្រប់យ៉ាងដែលនៅជុំវិញខ្លួនបងប្អូនឃើញអីអរគុណហ្នឹង
ឃើញខ្យល់បក់មកអរគុណខ្យល់បក់ដល់ហើយឲ្យខ្ញុំមានហើយខ្លួនអារម្មណ៍ល្អអីចឹងទៅណាបងប្អូនអរគុណបានឲ្យគ្រប់យ៉ាងនៅជុំវិញខ្លួនរបស់យើងឃើញអីក៏អរគុណដែរបន្ទាប់ពីអរគុណហើយបងប្អូនប្រូក្រាមរឿងល្អចូលទៅជំនួសអារឿងអាក្រក់ដែលបងប្អូនកំពុងតែមួម៉ៅហ្នឹងគឺបងប្អូនប្រូក្រាមចូលរឿងល្អដាក់ចូលដើម្បីឲ្យ subconscious mind របស់យើងនេះទទួលយករឿងល្អវិញកុំឲ្យគាត់នៅស្តុកអារឿងអាក្រក់នឹងឲ្យដាក់អារឿងល្អចូលដើម្បីរុញអារឿងអាក្រក់ចេញគេថាបើសុខមិនចូលទេទុកក៏មិនចេញដែរណាបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនសាកអនុវត្តមើលណាសាកអនុវត្តមើលមិនអស់លុយទេបងប្អូនណាគឺបងប្អូនត្រូវតែគិតរឿងវិជ្ជមានឲ្យបានណាគិតរឿងវិជ្ជមានឲ្យបានទោះបីជារឿងនឹងអវិជ្ជមានក៏ដោយបងប្អូនត្រូវតែត្រឡប់មករឿងវិជ្ជមានវិញឲ្យបានគ្រប់រឿងទាំងអស់មិនថារឿងការងារមិនថារឿងរស់ស៊ីលក់ដូរមិនថារឿងមនុស្សនៅគៀនខ្លួនគឺបងប្អូនត្រូវតែបូកឲ្យដាច់គេថាបូកឲ្យដាច់បូកឲ្យដាច់បូកឲ្យដាច់បូកគិតបូករាល់ថ្ងៃហើយកុំភ្លេចអរគុណណាដីមួយគឺសំទោសខ្លួនឯងយើងសំទោសតែម្ដងទេសំទោសខ្លួនឯងឲ្យអរគុណណាបងប្អូនសំទោសខ្លួនឯងឲ្យចាប់ផ្ដើមអរគុណហ្នឹងហើយចាប់ផ្ដើមអរគុណហើយដី2គឺប្រូក្រាមនៅពេលយប់មុនគេងបន្ទាប់មកឥឡូវដី3នេះគឺគេឲ្យយើងធ្វើអារម្មណ៍បង្កើតអារម្មណ៍ល្អឲ្យបានរហូតតាំងពីព្រលឹមដល់ព្រលប់បងប្អូនបង្កើតអារម្មណ៍ល្អកុំទៅកុំតល់កុំខ្វល់កុំខ្វាយពីរឿងអ្នកដទៃឲ្យសោះគិតតែពីខ្លួនឯងគិតថាធ្វើម៉េចឲ្យយើងសប្បាយរីករាយគឺនាំក្តីសុខមកនាំលុយមកណាសប្បាយរីករាយគឺនាំក្តីសុខមកនាំលុយមកបងប្អូនគិតតែប៉ុណ្ណេះបងប្អូនសប្បាយរីករាយនៅក្នុងចិត្តបងប្អូនមានអារម្មណ៍ល្អបងប្អូនរស់ស៊ីបានលក់ដាច់បងប្អូនធ្វើការមានអ្នកគោរពស្រឡាញ់ច្រើនគឺការងារបានជោគជ័យប៉ុន្តែបើយើងផ្ដោតទៅលើការរស់ស៊ីបងប្អូនគឺហាមមានអារម្មណ៍មួម៉ៅហាមមានអារម្មណ៍ខ្វល់ខ្វាយហាមមានអារម្មណ៍មិនល្អចេះទៅដល់ភ្ញៀវចេះទៅដល់មួយរបស់យើងជាដាច់ខាតមិនថាភ្ញៀវមិនថាមួយអីទេសូម្បីតែប្តីកូនបងប្អូនអ្នកនៅជាមួយអីនៅចិត្តនឹងអីគឺហាមមានអារម្មណ៍មិនល្អចំពោះពួកគេជាដាច់ខាតណាបងប្អូនហើយកុំខ្វល់ពីគេកុំគិតថាគេត្រូវតែធ្វើឲ្យដូចយើងដែរមិនគិតទេអាហ្នឹងគិតតែខ្លួនយើងសិនទៅធ្វើតែខ្លួនយើងឲ្យមានអារម្មណ៍ល្អកុំខ្វល់គេថាយើងយ៉ាងម៉េចទុកម្ដុំកុំតតាំងកុំខ្វល់ឲ្យសោះណាបងប្អូនចាបងប្អូនធ្វើបែបនេះឲ្យបានណាធ្វើបែបនេះឲ្យបានគឺដំបងអាចនឹងធ្វើមិនបានទេបងប្អូនប៉ុន្តែនេះជាមេរៀនជីវិតអញ្ចឹងបងប្អូនត្រូវតែហាត់ពុតលត់ដំខ្លួនចាប់ខ្លួនឯងឲ្យតាន់កុំឲ្យគិតអវិជ្ជមានណាចាប់ខ្លួនឯងឲ្យតាន់កុំឲ្យគិតអវិជ្ជមានគិតតែរឿងវិជ្ជមានខ្ញុំឧទាហរណ៍ថាឥឡូវយើងជាអ្នកលក់ដូរណាអ្នកលក់ដូរកុំមានអារម្មណ៍ថាខ្លួនឯងលក់មិនដាច់ថ្ងៃនេះដូចស្ងាត់ណាស់លក់មិនដាច់សោះគ្មានមួយដើរកាត់មួយសោះគ្មានអ្នកឆាតមកទិញសោះកុំមានអារម្មណ៍បែបហ្នឹងឲ្យសោះចឹងបងប្អូនត្រូវតែត្រឡប់មកគិតសារជាថ្មីគិតបូកទាំងអស់ណាបងប្អូនចាគិតថាតិចទៀតមានអ្នកដើរមកកាត់ហើយតិចទៀតមានអ្នកឆាតមកទិញហើយតិចទៀតមានអ្នកកំងអីវ៉ាន់ហើយតិចទៀតមួយដុំមកឡើងហើយចឹងណាយើងត្រូវតែគិតបែបហ្នឹងទោះបីជាពេលនេះមិនទាន់មានអ្នកមកទិញក៏ដោយទោះបីពេលនេះមិនទាន់មានអ្នកឆាតមកកំងអីវ៉ាន់ក៏ដោយប៉ុន្តែបងប្អូនត្រូវតែរៀនគិតបែបនេះចារៀនគិតអញ្ចឹង14ថ្ងៃផ្លាស់ប្ដូរជីវិតនេះគឺគេឲ្យយើងផ្លាស់ប្ដូរខ្លួនយើងទាំងស្រុងតែម្ដងអត់ចាំបាច់អត់មានទៅផ្លាស់ប្ដូរអ្នកដទៃទេណាគឺផ្លាស់ប្ដូរខ្លួនឯងទាំងអស់ណាដេ1ដេ2ដេ3នេះគឺផ្លាស់ប្ដូរខ្លួនឯងឲ្យសុទ្ធតែម្ដងណាបងប្អូនធ្វើបាន
ជីវិតបងប្អូននឹងបដូរ360ដូចម៉ែរួយអញ្ចឹងណាបងប្អូនមើលម៉ែរួយពីដំបូងឡើយគាត់មិនមែនជាអ្នកមានដូចសពថ្ងៃនេះទេប៉ុន្តែគាត់ប្រកាសក្តែងថាគាត់មានរាល់ថ្ងៃនេះគឺដោយសារការប្រើច្បាប់ស្រូបទាញឲ្យសុទ្ធតែម្ដងណាបងប្អូនអញ្ចឹងគាត់ចង់លក់អីដាច់គាត់ចង់បានអីគឺគាត់ធ្វើការស្រូបហើយទាញយករបស់នោះមកតែម្ដងបែកនេះណា14ថ្ងៃនេះគឺជាវិធីម្ដងបន្តិចដើម្បីទៅអនុវត្តច្បាប់ស្រូបទាញនឹងឲ្យជោគជ័យអញ្ចឹងបងប្អូនធ្វើតាមណាថ្ងៃទី1ធ្វើអីថ្ងៃទី2ធ្វើអីថ្ងៃទី3ធ្វើអីបងប្អូនដែលបានស្ដាប់ហើយបងប្អូនទៅធ្វើតាមណាបងប្អូនដែលបានស្ដាប់គ្រប់គ្នាបងប្អូនទៅធ្វើតាមបើសិនណាជាស្ដាប់ហើយអត់ធ្វើតាមអានឹងក៏អត់មានបានផលអីដែរណាបងប្អូនចាស្ដាប់ហើយអត់ធ្វើតាមក៏អត់មានបានផលអីដែរអញ្ចឹងបងប្អូនស្ដាប់ហើយត្រូវតែទៅធ្វើតាមថ្ងៃទី1គេថាឲ្យអរគុណបងប្អូនទៅអរគុណថ្ងៃទី2គេថាឲ្យយើងទៅប្រូក្រាមនៅកន្លែងគេងមុនគេងលក់យើងត្រូវតែទៅធ្វើហើយមិនធ្វើតែថ្ងៃទី2នឹងទេគឺធ្វើជារៀងរាល់ថ្ងៃមុនពេលដែលយើងចូលគេងមុនពេលដែលយើងគេងលក់គឺយើងត្រូវតែធ្វើជារៀងរាល់ថ្ងៃថ្ងៃទី3ប្រាប់ថាឲ្យគិតបូកគឺគិតបូកចាប់ពីថ្ងៃនឹងទៅរហូតតែម្ដងណាហាមគិតអវិជ្ជមានណាបងប្អូនចាគិតវិជ្ជមានសប្បាយចិត្តលុយចូលគិតវិជ្ជមានសប្បាយចិត្តលក់អីវ៉ាន់ដាច់ឥឡូវបងប្អូនយល់ណាបងប្អូនអត់មានប្រើលុយទេគ្រាន់តែបដូរការគិតរបស់បងប្អូនពីកំហឹងពីភ្លើងកំពុងតែក្តៅមកចិត្តឲ្យត្រជាក់មកគិតរឿងវិជ្ជមានមកគិតរឿងល្អវិញនេះអត់មានអស់លុយអីតិចសោះហើយបានលុយចូលបានលក់ដាច់បានរឿងល្អចូលមកបន្តអញ្ចឹងបងប្អូនយល់អត់អានេះគឺជាវិជ្ជាជីវិតណាបងប្អូនធ្វើបងប្អូនធ្វើបានបងប្អូនជាអ្នកទទួលអត់មានខ្ញុំមកទទួលអត់មានម៉ែរួយមកទទួលទេគឺបងប្អូនទទួលខ្លួនឯងបងប្អូនធ្វើបានបងប្អូនលក់អីវ៉ាន់កាន់តែដាច់បងប្អូនរស់ស៊ីកាន់តែមានគឺអានេះបងប្អូនទទួលយកខ្លួនឯងទាំងអស់ណាអញ្ចឹងជូនពរឲ្យបងប្អូនដែលបានស្ដាប់คลิปវីដេអូនេះបានជោគជ័យនៅក្នុងការអនុវត្តច្បាប់ស្រូបទាញទាំងអស់គ្នាណាបងប្អូនចាហើយបើពេញចិត្តនឹងការចែករំលែករបស់ខ្ញុំនេះសូមជួយចុច Subscribe លើ Channel របស់ខ្ញុំជួយ Like ហើយជួយ Comment នៅខាងក្រោមបងប្អូនត្រូវការសំណួរចម្លើយផ្សេងណាបងប្អូនចាឬក៏បងប្អូនចង់ការតម្រូវឬក៏បងប្អូនអាចដឹងរឿងនឹងច្បាស់ជាងអីបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំណាអញ្ចឹងបងប្អូនសូមជួយ Subscribe ហើយចុចកណ្ដឹងនៅក្នុង Channel នេះដើម្បីឲ្យវីដេអូក្រោយរបស់ខ្ញុំចេញមកបងប្អូនបានឃើញទៀតហើយក៏ដូចជាការចុច like មើលវីដេអូនេះដើម្បីឲ្យបងប្អូនបានស្ដាប់បានយល់ណាបើបងប្អូនស្ដាប់ម្ដងហើយមិនយល់បងប្អូនអាចស្ដាប់ម្ដងទៀតណាបងប្អូនព្រោះអីខ្ញុំនិយាយពាក្យស្រាលទេណាបងប្អូនចាអញ្ចឹងបងប្អូនស្ដាប់មិនយល់កន្លែងណាបងប្អូនអាចចុចស្ដាប់ម្ដងទៀតបានណាអញ្ចឹងជូនពរបងប្អូនបានជោគជ័យគ្រប់គ្នាហើយអរគុណចំពោះការយកចិត្តទុកស្ដាប់វីដេអូคลิปរបស់ខ្ញុំនៅថ្ងៃទី3នេះអញ្ចឹង Day 3របស់យើងនៅក្នុង14ថ្ងៃផ្លាស់ប្ដូរជីវិតជាមួយការអនុវត្តច្បាប់ស្រូបទាញគឺសូមចាប់តែប៉ុណ្ណេះហើយសម្រាប់ Day 3ហើយសូមផ្ដាំតែម្យ៉ាងទេគឺបងប្អូនចង់ជោគជ័យបងប្អូនចង់បាននៅអ្វីដែលបងប្អូនបងប្រាថ្នាជាផ្លូវកាត់នៃជីវិតមិនចាំបាច់រងចាំដល់10ឆ្នាំ20ឆ្នាំទៀតបានទទួលបងប្អូនចាប់ផ្ដើមអនុវត្តច្បាប់ស្រូបទាញណាច្បាប់ស្រូបទាញគឺជាផ្លូវកាត់នៃជីវិតឲ្យបងប្អូនលឿនទាន់ចិត្តតែម្ដង